ស្រីភានឹងជាមនុស្សឈួតងប់ងល់ទៅជាអតាសក់សនឹងអញ្ចឹងអ្នកដែលចូលស្ដាប់លោកឪសិតតែឈួតឡប់ទាំងអស់គ្នាឬលោកឪដូចឆ្ងល់លោកឪបានទៅតាក់ទាញទៅហៅកូនទាំងអស់គ្នាឲ្យមកស្ដាប់លោកឪឬមិនថាកូនទាំងអស់គ្នាមិនថាកូនភាមិនថាកូនណាកូនណីទាំងអស់នោះមិនបានជាមកតម្លាក់កំហុសលោកឪទៅវិញដោយសារតែលោកឪយល់ថាផ្លូវលោកនឹងវាពិបាកអញ្ចឹងរឿងអបអត់ពិតទើបលោកឪសម្រេចចិត្តចូលបួសទៅសុំគេបួសនៅក្នុងសាសនាពុទ្ធគេមិនឲ្យបួសទេគេថាយើងគ្មានអវយវៈគ្រប់គ្រាន់ពុទ្ធគេអត់ទទួលទេខាងសាសនាពុទ្ធនោះក្នុងចិត្តក៏តែងតែគិតថាអូបើសាសនាបែងចែកអ្នកបួសមិនមានអវយវៈគ្រប់គ្រាន់ក៏មិនឲ្យបួសទោះបីជាគ្នាមានចិត្តចង់ស្វែងរកខយ៉ាងណាក្តីក៏យកវិន័យអញ្ចឹងមកដាក់អស់សង្ឃឹមទៀតសុកចិត្តបួសជាតបោះគេទេប្រឹងប្រែងដោយខ្លួនឯងទាំងអស់ដោយមិនបានឲ្យអ្នកណាមួយមកប្របាក់មកប្របិនជាមួយលោកឪនេះទេហើយសត្វថាលោកឪនឹងចេះស្នេហ៍ដាក់កូនកូនទាំងអស់គ្នាហ្នឹងកូនទាំងអស់គ្នាប្រហែលជាត្រូវស្នេហ៍លោកឪដែលចូលមកស្ដាប់ការចែករំលែកធម៌ពីលោកឪគ្រប់គ្នាហ្នឹងរួមទាំងកូនភាផងដែរនោះដែលគេថាត្រូវស្នេហ៍ងប់ងល់ជំនឿអីចេះចោះចឹងទៅលោកឪសូមផ្ដាំទៅវិញកូនទាំងឡាយដែលកំពុងចោទលោកឪនោះបើលោកឪចេះស្នេហ៍មែនទាំងខណ្ឌចន្ទផលឯងឬអ្នកណាក៏ដោយដៃគូសាវករបស់អស់លោកអញដាក់ស្នេហ៍គ្មានឯងមកមកអញប្រមាថបានទេដាក់ឲ្យតាន់ព្រោះការបួសរៀនរបស់លោកឪនេះមិនបួសរៀនអាគមលបៀនកាប់មុតដុតឆេះចូលរូបសន្ធឹកពនាងនេះពនាងនោះឯណាមិនបួសសែនព្រេងកាច់បាយសីអុចធុកស្រែកអាលេអាឡូចូលរូបឯណាកុំច្រឡំមកសោះគឺយកការសមាធិជាគោលបួសដោយលោកឪនេះហើយក៏មិនបានដើរបិណ្ឌបាតលោកទាំងឡាយណាដែរមានហូបហូបមានឆានឆានអត់ក៏អត់ទៅឥឡូវកូនទាំងឡាយណាខ្លះដែលថាចាញ់បោកលោកឪចាញ់មកលោកឪបោកលោកទាំងឡាយណាខ្លះឈ្មោះអីចាញ់មកបោកអស់ប្រហែលហើយលោកឪមានដែរទៅបិណ្ឌបាតតាកូនណាអញអញអញដកអត់ហើយនេះអញចង់ធ្វើប្រកាសចេះចុះអាត្មាចេះចុះអញសុំ40000 50000 100000មានដែរសុំពីណាអញ្ចឹងដែរមានតកូនទាំងឡាយមកប្រគេនលោកឪអត់ទទួលទៅទៀតហើយមកចោទលោកឪថាលោកឪនឹងចេះស្នេហ៍ដាក់ស្នេហ៍កូនភាដាក់ស្នេហ៍អ្នកនេះដាក់ស្នេហ៍អ្នកនោះឲ្យគេងប់ងល់ចេះចោះអញ្ចឹងអ្នកចូលស្ដាប់លោកឪទាំងអស់នេះសិតតែអ្នកលោកឪដាក់ស្នេហ៍ទាំងអស់ហើយមិនលោកឪអត់យល់ព្រោះលោកឪតែហាមឃាត់គេមិនឲ្យចូលស្ដាប់លោកឪហ្មងរឿងស្អីស្អីជាមួយតែក្រុមគ្រួសារគ្នាឯងមិនចេះដោះស្រាយមកមកតម្លាក់កំហុសលើលោកឪអាម៉េចគាត់តែពេលខ្លះលោកឪត្រូវមានទួនាទីជួយសង្គ្រោះមនុស្សបើឃើញគាត់ធ្លាក់នៅក្នុងអន្លង់ណាមួយដែលមិនគួរនេះហើយយើងត្រូវតែព្យាយាមជួយបញ្យលណាអត់យល់ហើយប្រកាសឲ្យហ្នឹងកំពុងតែតាមដានអរិញណែស្អីប្រវត្តិលោកឪហ្នឹងមិនបាច់តាមដានទេឥឡូវលោកឪនិយាយប្រវត្តិហ្នឹងឲ្យឲ្យអស់ណា